ចិត្តចង់បានណាបានទ្រព្យសម្បត្តិច្រើនចង់បានផ្ទះធំណាចង់បានធ្វើជាអុកញ៉ាជានាយករដ្ឋមន្ត្រីអីចឹងទៅអាហ្នឹងគឺថាមានសភាពដែលចង់ហ្នឹងវាច្រើនណាប៉ុន្តែការចង់នោះមិនមែនចេះតែបានទៅតាមការចង់របស់យើងទេណាញាតិញោមក៏ដូចជាបងប្អូនទាំងអស់ឬក៏អ្នកដែលមាននៅមហិច្ឆតានៃការចង់បានហ្នឹងមានច្រើនណាស់ដែលអ្នកដេកប្រាថ្នាចង់បានហ្នឹងក៏ប៉ុន្តែសួរថាការចង់ហ្នឹងវាជាសុខឬក៏ជាទុក្ខកាលណាបើយើងដេកចេះតែចង់បាននេះចង់បាននោះហើយវាមិនបានតាមប្រាថ្នានោះវាជាសុខឬក៏ជាទុក្ខវាគឺជាទុក្ខលំបាកនឹងធ្វើឲ្យយើងនឹងតានតឹងនៅក្នុងជីវិតនឹងមិនងាយស្រួលទេណាប៉ុន្តែបើនិយាយថាយើងចង់ទៅវាមានហេតុអីដែលយើងថាត្រូវបានធ្វើជាលោកធំអីប្រឹងរៀនប្រឹងប្រែងមានទ្រព្យសម្បត្តិឬក៏ថាចង់អ្នកមានគឺគាត់ប្រឹងប្រែងធ្វើការងារអីចឹងទៅអានឹងវាទៅតាមហេតុរបស់គាត់តែមើលអ្នកខ្លះគ្រាន់តែចង់ប៉ុន្តែការរៀនការធ្វើការងារកិច្ចការងារអីហ្នឹងគឺថាខ្ជិលច្រអូសហើយនៅដេកផ្ទះហ្នឹងគឺថាចិត្តតែប្រាថ្នាចង់បានអញ្ចឹងទៅហើយមិនបានទៅតាមចិត្តរបស់យើងបានបើការរកក៏មិនរកហើយសិក្សាឬក៏ធ្វើអីមិនបានហោះចង់ធ្វើធំហើយចង់បានទ្រព្យសម្បត្តិច្រើនច្រើនហ្នឹងអាហ្នឹងមិនមែនចេះតែបានមកងាយទេវាមានហេតុរបស់វាដែរអញ្ចឹងកាលណាបើយើងចង់ខ្លាំងຕົកហ្នឹងក៏ខ្លាំងដែរនឹងឯដេកត្រេះរិះគិតពិចារណាអញ្ចឹងទៅហើយអត់ប្រកអីផងហ្នឹងអាហ្នឹងរឿងអីដែលត្រូវបានហើយទៅបន់ស្រន់សុំព្រះសំពះទេវតាសុំឲ្យលោកទេវតាជួយសុំឲ្យព្រះជួយមិនចេះតែបានអត់បានទេមិនចេះតែបានតាមចិត្តចង់របស់យើងទេហ្នឹងហើយហើយមួយទៀតរឿងអ្នកខ្លះចង់ឲ្យអ្នកដតីហ្នឹងគេធ្វើអំពើល្អមកលើខ្លួនហើយហេតុតែយើងហ្នឹងមិនបាននឹងធ្វើអំពើល្អទៅលើគេផងឲ្យគេធ្វើអំពើល្អមកលើខ្លួនយ៉ាងម៉េចបានអត់ទេអាហ្នឹងវាតោះតែយើងធ្វើនៅសេចក្តីល្អជាមួយអ្នកដតីហ្នឹងឲ្យបានច្រើនហើយអ្នកដតីដែលគេមិនបានធ្វើសេចក្តីល្អមកយើងក៏យើងមិនត្រូវអអន់ចិត្តស្រពន់ចិត្តឲ្យដែរព្រោះហ្នឹងវាជារឿងមួយដែលគេខ្វះនឹងសេចក្តីល្អឲ្យយើងណាយើងពិចារណាចឹងទៅហើយយើងធ្វើអ្វីដែលយើងធ្វើបានធ្វើអ្វីដែលតាមលទ្ធភាពចេះធ្វើទៅហើយបើយើងគិតតែត្រេះរិះគិតតែចង់ចឹងទៅចង់នេះចង់នោះវាមិនមែនចេះតែបានមកងាយទេអញ្ចឹងវានាំឲ្យមានសេចក្តីទុកឲ្យខ្លួនឯងទេណាអញ្ចឹងស្មារតីគាត់លើកមកថាយើងកុំចេះតែចង់បានចង់បានហួសហេតុពេកវាជាហេតុនាំឲ្យយើងកើតនឹងសេចក្តីទុកទៅវិញទេបាទអញ្ចឹងសូមពុទ្ធបរិស័ទប្រជាជនបងប្អូនទាំងអស់ណាមានការពិចារណាទាំងអស់គ្នាទៅតាកតងពីថាកាលណាបើយើងចង់បានខ្លាំងទុកហ្នឹងក៏ខ្លាំងដែរតែបើយើងធ្វើនៅអ្វីដែលយើងចង់ឲ្យយើងប្រឹងប្រែងធ្វើការងារហ្នឹងទៅធ្វើឲ្យទៅតាមលទ្ធភាពអញ្ចឹងទៅគឺថាវានឹងបានដល់គោលដៅឬក៏ថាសម្រេចមិនខានទេបងអញ្ចឹងសូមអនុមោទនា